សម្មាសម្ពុទ្ធសាណមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធសាណមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធសាពុទ្ធរតនំធម្មរតនំសង្ឃរតនំនមាមិនមោទរតនតិយសៈខ្ញុំប្រកាសថាព្រះអង្គទូបង្គំសូមនមស្ការក្រថ្វាយបង្គំចំពោះរតនត្រ័យទាំង3ដោយសេចក្តីគោរពកោតក្រែងដោយក្រៃលែងសូមនមស្ការក្រថ្វាយបង្គំចំពោះសម្ដេចព្រះសង្ឃរាជទាំង2គណៈសម្ដេចព្រះមន្ត្រីសង្ឃគ្រប់ព្រះថ្នាក់លោកក្រមព្រះធរានុធរៈគ្រប់ព្រះអង្គគ្រប់វត្តអារាមដោយសេចក្តីគោរពជ្រះថ្លាដោយក្រៃលែងចំណងពរដល់ញាតិញោមពុទ្ធបរិស័ទគ្រប់លោកទាំងអស់ទាំងក្នុងប្រទេសនិងក្រៅប្រទេសដោយសេចក្តីរាប់អានថ្ងៃនេះគឺជាថ្ងៃ9រោចខែភទ្របទឆ្នាំពុរអតសកពុទ្ធសករាជ2560ត្រូវនៅថ្ងៃអាទិត្យទី25ខែកញ្ញាគឺសករាជ2016នៅក្នុងវេលាឱកាសនេះខ្ញុំប្រកាសអាត្មភាពនិងបានឱកាសអរិទ្ធិនីនៅព្រះធម៌មកសម្ដែងជាបន្តដោយនៅក្នុងថ្ងៃនេះគឺបានសម្ដែងនៅព្រះធម៌មកដល់ខ្សែអង្គលេខ79និងដែលមានសម្ដែងជាលំដាប់មកហើយក្នុងឱកាសនេះនឹងលើកយកនៅគោលធម៌មួយកម្លែងតែព្រះលោកមានលុភាពព្រះអង្គទ្រង់សម្ដែងនៅក្នុងអនុសតិ10នៅក្នុងអនុសតិ10នោះគឺលើកយកនៅចំណុចទី10ដែលព្រះដ៏មានលោភៈព្រះអង្គទ្រង់បានត្រាស់ប្រកាសសម្ដែងថាឧបសមានុសតិនៅក្នុងឧបសមានុសតិនេះគឺជាសតិមួយហៅថាអនុសតិគឺជាការរលឹករឿយរឿយនឹងដោយណាមាននៅនឹងការរលឹកនៅឧបសម្បគុណនឹងគឺគុណរបស់នៅសេចក្តីស្ងប់នឹងដែលក៏របត់ទាំងឡាយអ្នកបួសនៅក្នុងព្រះពុទ្ធសាសនានឹងឯងនឹងជាអ្នកនឹងដែលបួសដោយសទ្ធានឹងគឺបួសដោយនឹងជឿទៅលើនឹងព្រះសម្មាសម្ពុទ្ធក្តីពធัวព្រះសង្ឃក្តីហើយក៏នឹងមានការចូលមកប្រតិជានឹងហៅថាអ្នកបួសដោយសទ្ធានឹងដែលមានការនឹងប្រព្រឹត្តទៅតាមនឹងឋានៈដែលព្រះទូមានពុភិព្រះអង្គទ្រង់សម្ដែងហើយនៅក្នុងឧបសមាអនុសតិនេះតែព្រះទូមានពុភិព្រះអង្គទ្រង់សម្ដែងថាកាលណាបើព្រះយោគាវិចោបានចម្រើននៅអាណាបាណសតិហើយគប្បីចូលទៅចម្រើននៅឧបសមាអនុសតិជាបន្តទៅទៀតនឹងដោយការនឹងចេញចាក់នៅអារម្មណ៍ដែលជាអារម្មណ៍នឹងរវើរវាយជាអាងនឹងចូលទៅសំងំនៅក្នុងទីស្ងាត់ហើយក៏រលឹករឿយនៅគុណទាំងឡាយមានគុណនៃព្រះនិព្វាននឹងគឺការចូលទៅរំងាប់នៅសេចក្តីទុក្ខគ្រប់យ៉ាងដូចព្រះអង្គទ្រង់សម្ដែងថានឹងចូលទៅរំងាប់សង្កតធម៌ក្តីអសង្កតធម៌ក្តីសង្កតធម៌នឹងគឺបានដល់ធម៌ដែលមានបច្ច័យតតែនៃដល់អសង្កតធម៌នឹងគឺបានដល់ធម៌ដែលមិនមានបច្ច័យតតែនាំឲ្យកើតនៅរូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណទីទេ
និងឯព្រះដូចមានរូបភាពអង្គសម្ដែងថាអសង្កតធម៌នេះក៏ជាឈ្មោះនៃវិរិយៈធម៌ដែរនឹងដែលជាធម៌ប្រសើរជាធម៌ទាំងឡាយពីព្រោះថាវិរិយៈធម៌ហ្នឹងគឺជាធម៌សម្រាប់បន្ទោសបង់នៅសេចក្តីស្រវឹងនឹងសម្រាប់កម្ចាត់បង់នៅសេចក្តីស្រេកឃ្លានសម្រាប់កម្ចាត់បង់ណានៅធម៌ដែលជាគ្រឿងអាល័យគឺដកចោលនៅគ្រឿងអាល័យជាធម៌កាត់ផ្ដាច់នៅវត្តណានឹងជាធម៌អស់ទៅនៃតណ្ហាជាធម៌ដែលប្រាសចាកដំរេនឹងជាធម៌រំលត់នៅកិលេសគ្រប់យ៉ាងជាធម៌មិនមាននៅគ្រឿងចាក់ស្រេះនឹងទៀតទេដូចជាព្រះអង្គទ្រង់សម្ដែងថាយេភិកវេវិរិយទេបសន្ន